បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទថ្ងៃនេះសូមបង្ហាញពីរថយន្តមួយគ្រឿងទៀតបាទជូនពុកម៉ែបងប្អូនបាទបង្ហាញមួយគ្រឿងឯងបង្ហាញពីរគ្រឿងតាមក្រោយមួយទៀតពុកម៉ែបងប្អូនប៉ុន្តែខ្ញុំបង្ហាញតែពោតទឹកប្រាក់នេះបាទជាប្រភេទខ្លាំងថ្មីបាទ06បាទឆ្នាំខ្ពស់មែនតើ06ម៉ាស៊ីន401បាទ06ម៉ាស៊ីន401ពុកម៉ែបងប្អូនបាទធានាអត់បុកអត់ប៉ះអត់កាត់តស្ងោរោគោពុកម៉ែបងប្អូនបាទថ្មីនេះទឹកឆ្នាំពុកម៉ែបងប្អូនមើលបាទថ្មីមែនតើបាទអូឆ្នាំខ្ពស់ពុកម៉ែបងប្អូន06ម៉ាស៊ីន401បាទអាចនេះពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនរស់រាន់ឡើងម៉ាស៊ីន4ហើយឆ្នាំខ្ពស់ពុកម៉ែបងប្អូនអើយបាទឡែនអត់បុកអត់ប៉ះបាទបាច់ដែកខ្ចីមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនមើទឹកឆ្នាំជុំឡានជាមួយខ្ញុំបាទនេះបាទទឹកឆ្នាំស្អាតណាលើបលោភ្លឺលើបលោមែនតើបាទនេះពុកម៉ែបងប្អូនទឹកឆ្នាំចិត្តបាទស្អាតណាភ្លឺណាពុកម៉ែបងប្អូនបាទអត់មានឈិតឆ្កោលីតឡត់ឡៃណាទេបាទតែមានជូនពុកម៉ែបងប្អូនផ្លែអត់បុកអត់ប៉ះអត់កាត់តស្ងោដោពោះបាទមានគុជមានអីលេងរួចស្រេចបាទហើយស្លាកលេខខ្ពស់ពុកម៉ែបងប្អូនណាបាទ 2AU ហើយ06 4ម៉ាស៊ីនប៉ង1បាទថ្មី06ឆ្នាំខ្ពស់ពុកម៉ែបងប្អូនបាទតោះមើលមកជុំឡានហើយឥឡូវយើងទៅមើលផ្នែកខាងក្នុងឡានដងពុកម៉ែបងប្អូនបាទមើលផ្នែកខាងក្នុងឡានបាទ06 4ម៉ាស៊ីនប៉ង1ហើយតម្លៃវិញធូរពុកម៉ែបងប្អូនថ្លៃបាទនេះខាងក្នុងបាទដាក់ជើងបម្រើជើង VIP ពណ៌ក្រហមជូនពុកម៉ែបងប្អូនបាទពូកនេះពូកនេះចាំខ្ញុំដាក់សំពូកឲ្យបាទហ្វ្រីសំពូកជូនពុកម៉ែបងប្អូនទៀតបាទយើងមានជាកម្រាលតាបឡូហើយបាទអែតពុកម៉ែបងប្អូនណាបាទបាទឆ្នាំខ្ពស់ឡាននេះបាន06 06 4ម៉ាស៊ីនប៉ង1បាទបាទតម្លៃវិញពុកម៉ែបងប្អូនតម្លៃ15,700បាទ15,700ចរចាគ្នាបាទចរចាគ្នាមើលឡានបាទពុកម៉ែបងប្អូនបាទនេះស្អាតណា064ម៉ាស៊ីនបាទ064ម៉ាស៊ីនប៉ង1បាទបាទពុកម៉ែបងប្អូនមើលផ្នែកខាងក្នុងទៀតបាទនេះក្លុកលៀតណាក្លុកលៀតស្អាតណាពុកម៉ែបងប្អូនណាបាទក្លុកលៀតស្អាតបាទនេះចៅចងអីនៅស៊ីនអត់ដែរដោះទេបាទចៅស្អាតបាទនេះអញ្ចឹងអត់មានប៉ះអត់មានពីទេពុកម៉ែបងប្អូនណាមុខក្រោយឆ្វេងស្ដាំអីមកធានាជូនពុកម៉ែបងប្អូនមកស្តុកជាទៀងអីក៏ស៊ីនដែរពុកម៉ែបងប្អូនបាទនេះស្អាតមែនទែនបាទទៅមើលផ្នែកខាងក្រោមម្ដងបាទក្រោមនោះបាទនេះពុកម៉ែបងប្អូនបាទបាទក្រោមនោះខៀវខៀវសង្កាត់តែម្ដងអត់មានច្រេះឡៃណាម្ដុំទេបាទពុកម៉ែបងប្អូនបាទនេះហើយខាងនេះទៀតបាទស្អាតទៅពុកម៉ែបងប្អូនអត់មានច្រេះនេះប្រឡាក់ប្រឡាក់ឯណាពុកម៉ែបងប្អូនប្រឡាក់ឯបាទពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់ជៀវយកទៅប្រើប្រាស់បាទរស់រាន់ឡើងចាំមើលពីលើពុកម៉ែបងប្អូនបាទនេះពុកម៉ែបងប្អូននេះមើលសាច់ដែកពីលើខ្ចីមែនទែនបាទឃ្យូសង្កាត់បាទចៅនេះនៅកលើទាំងអស់បាទស្អាតទៅពុកម៉ែបងប្អូនអើយបាទខ្ចីញញតែហ្មងបាទអត់មានប៉ះអត់មានបុកកន្លែងណាទេបាទសាច់ដែកខ្ចីម៉ាស៊ីន4បាទ06 06 4ម៉ាស៊ីនប៉ង1បាទពុកម៉ែបងប្អូនប្រញាប់រស់រន់ឡើងតម្លៃត្រឹមតែ15,700បាទចរចាគ្នាបាទចរចាគ្នាមើលឡាន15,700ចរចាគ្នាមើលឡានពុកម៉ែបងប្អូនបាទបាទអញ្ចឹងទៅមើលផ្នែកប្លុកម៉ាស៊ីនបាទបាទខាងក្នុងអីស្អាតណាពុកម៉ែបងប្អូននេះមើលដៃចកោដៃអីបាទគឺនុកក្រើមងោះមានមញ៉េអិនត្រយហើយបាទមានមញ៉េអិនត្រយហើយដៃចកោលេខអីក៏ស្អាតដែរបាទមញ៉េអិនត្រយហើយបាទតោះមើលផ្នែកប្លុកម៉ាស៊ីននោះពុកម៉ែបងប្អូនបាទប្លុកម៉ាស៊ីននេះពុកម៉ែបងប្អូនទំលៀងទឹកហើយបាទអត់មានច្រេះកន្លែងណាម្ដុំឯងពុកម៉ែបងប្អូនខ្ចៅខ្ចងភ្លឺស្អាតមែនទេបាទនេះបងប្អូនមើលបាទឯកោនេះក៏នៅស៊ីនដែរស្អាតណាស់ពុកម៉ែបងប្អូនបាទមកយឺនតែនបាទ064ម៉ាស៊ីនបាទ064ម៉ាស៊ីនប៉ង1
បាទនេះអែរកុំឃ្លៀកកុំអីបាទទូថ្មីមែនតើពុកម៉ែបងប្អូនដែលបានយកទៅប្រើបាទស្រួលមែនតើបាទជីស្រួលហើយជើងក្រោមហាប់ណែនប៉ះពុកម៉ែបងប្អូនបាទនេះលេខកូដធ្នឹមវិមុកស្អាតណាស់បាទអត់មានប៉ះអត់មានបុកឡើយណាពុកម៉ែបងប្អូនបាទតាមាជូនបាទនេះស្អាតណាស់ពុកម៉ែបងប្អូនអើយនេះស្កុតអីក៏នៅដែរនៅក្នុងហាងនេះអរអរគុណពុកម៉ែបងប្អូនបាទបើថាណាជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញយកទៅប្រើប្រាស់បាទកុំភ្លេចតាក់ទងមកបាទខាងខ្ញុំលក់ជូនតម្លៃធូរធូរបាទមានការធានាត្រឹមត្រូវច្បាស់លាស់បាទ064ម៉ាស៊ីនប៉ុង1តម្លៃ 15,700 ចរចាគ្នាបាទអរគុណពុកម៉ែបងប្អូនបាយបាយ